អញ្ចឹងប្រភេទ Coosea មកនេះតម្លៃវាពេញ43មកណាតម្លៃវាពេញ43ណា43ប្រម៉ូសិនណាសល់35តែងនឹងកដោចូលឆ្នាំចិនជូនបបងកដោចូលឆ្នាំចិនជូនបបងតាអ្នកគ្នាមកណាកដោចូលឆ្នាំចិនជូនបបងតាគ្នាមួយកំប៉ុង43ចោល35តែងនឹងប្រម៉ូសិនតែមួយកំប៉ុង33ដុល្លារមួយកំប៉ុង33ណាមួយកំប៉ុង33បងយក2កំប៉ុងមួយកំប៉ុង33 2កំប៉ុង66ខ្ញុំប្រម៉ូសិនខ្ញុំថែមមកឲ្យបងមកប្អប់ណាណាខ្ញុំថែមម៉ាស់អប់បុកឲ្យបងមកប្អប់ម៉ាស់ម៉ាស់នេះគឺជាប្រភេទម៉ាស់ទឹកដោះគោមានចំនួនណាប្រើបាន30ដងណាប្រើបាន30ដងអញ្ចឹងម៉ាស់នេះគឺប្រកែរាល់បញ្ហាមុនកាមបងមុនកាមយើងនៅគីគីនេះបងបិទម៉ាស់យើងមកលាងមុខចេញវិបកមកដោយអាមុនកាមហ្នឹងធ្វើឲ្យពេញមុខបងភ្លឺសល់រលូនទុនម្ដងតិចម្ដងតិចខ្ញុំថែមបងជួយជាមួយណាចំនួន1បើបងយកមកកំប៉ុង33មកកំប៉ុង33អត់មានហ្វ្រីអីទេណាមកកំប៉ុង33អត់មានហ្វ្រីអីទេមកកំប៉ុង33 2កំប៉ុង66ពីកំប៉ុង66ខ្ញុំថែមជូនម៉ាស់អប់មុខបងចំនួន1តែថ្ងៃហ្នឹងប្រម៉ូសិនពិសេសណាប្រម៉ូសិនកាន់តែពិសេសហ្នឹងណាញ៉ាំខូស៊ីនេរីឲ្យបាត់បញ្ហារោគស្ត្រីសំខាន់គេងលក់ស្រួលទៀតណាអុយអរគុណច្រើនណាអរគុណច្រើននិយាយទៅអ្នកមានបញ្ហាគេងលក់អ្នកមានបញ្ហាដដាទៀងអ្នកមានធ្លាក់សរនិយាយទៅលាក់រោគស្ត្រីមកណារោគស្ត្រីគឺបងប្រើប្រកែអញ្ចឹងតោះខ្ញុំសុំចូលណាបងយកមកកំប៉ុង33មកកំប៉ុង33ពីកំប៉ុង66ខ្ញុំថែមជូនណាម៉ាស់អប់មុខបងជូន1ម៉ាស់អប់មុខនេះប្រើបានរយៈពេល30ដងណា30ដងណាអញ្ចឹងម៉ាស់អប់វានេះម៉ាស់ទឹកដោះគោគឺជាប្រភេទម៉ាស់ផ្កាម៉ាស់ផ្កាក៏អូបបិទទៅលើមុខបើកជាតិខ្លាញ់បើកទៅមុខបងសល់លោងបើកជាតិមុននៅលើផ្ទៃមុខមុននៅលើច្រមុះណាមុនកាមួយខ្ញុំថែមជូនបងមួយណា33ពីកំប៉ុង66ថែមជូនបងមួយខ្ញុំណាតោះអញ្ចឹងបាក់បងយក4កំប៉ុង4កំប៉ុង140មកណា4កំប៉ុង140 4កំប៉ុង140 4កំប៉ុង140ណា4កំប៉ុង140មកកំប៉ុង33 2កំប៉ុង66ណា4កំប៉ុង140ពីមុនណាតែឥឡូវប្រម៉ូសិនពិសេសជូនបងត្រឹមតែ132បងយក4កំប៉ុងណាមកកំប៉ុងញ៉ាំបាន2ខែទៅ3មកខែទៅ2ខែណាមកកំប៉ុងវាមកខែទៅ2ខែអញ្ចឹងមកកំប៉ុងវាមាន150គ្រាប់បងញ៉ាំបងណាបងញ៉ាំតែក្មេងតែចាស់ប្រុសស្រីមានបានទាំងអស់ក្មេងគឺមានតាមកម្រិតញ៉ាំមួយគ្រាប់កន្លះគ្រាប់2គ្រាប់6គ្រាប់បើបងញ៉ាំមួយគ្រាប់2គ្រាប់3គ្រាប់ដល់ហូតដល់6គ្រាប់អញ្ចឹងពេលបងយកទឹកគឺមានទីណែនាំឲ្យឯងបងអញ្ចឹងមកកំប៉ុង33 2កំប៉ុង66 4កំប៉ុង132 4កំប៉ុង132ខ្ញុំថែមសបុណាសបុដោះបំបត្តិមុនណាមុនខ្នងមុនមុខណាមុនកាមណានិយាយទៅសបុនេះដោះបានទាំងមុខដោះបានទាំងខ្លួនណាសបុនេះដោះបានទាំងមុខដោះបានទាំងខ្លួនអញ្ចឹងមួយប្រអប់នេះបងដោះបានលើផ្ទៃមុខណាមុនកាមមុនអីបកមកដល់ទាំងអស់ហើយមុនខ្នងណាចាំងថ្ងៃខ្នងខ្នងបងខ្មៅស្អាតពុកខ្មៅមិននេះបងដោះមកណាប៉ាកែខ្លាំងណាប្រភេទអូលីវណាប្រភេទមានជាតិប្រេងបងបឺតជាតិខ្លាញ់ចឹងមកបឺតជាតិមុនណាមុខបងភ្លឺទៅលងណាលាបបានទាំងផ្ទៃមុខដោះបានទាំងផ្ទៃមុខដោះបានទាំងខ្លួនណាខ្ញុំថែជូនបងចំនួន2អញ្ចឹងហើយខ្ញុំថែជូនម៉ាស់អប់មុខឲ្យបងចំនួន2ណាម៉ាស់អប់មុខបងចំនួន2ទៀតណាម៉ាស់អប់មុខបងចំនួន2ទៀតអញ្ចឹងណា4កំប៉ុង132 4កំប៉ុង132ខ្ញុំថែមជូនសាប៊ូដោះមុខឲ្យ2ខ្ញុំថែមម៉ាស់ឲ្យបងចំនួន2អញ្ចឹង4កំប៉ុង132ម៉ាស់កំប៉ុង33ម៉ាស់កំប៉ុង33មកណាម៉ាស់កំប៉ុង33ម៉ាស់កំប៉ុង33និយាយទៅបងអត្ថប្រយោជន៍វាគឺច្រើនបងណារៀបរាប់អត់អស់ទេប៉ុន្តែខ្ញុំរៀបរាប់ត្រុសបងណាអញ្ចឹងបងមានបញ្ហាវិលមុខបងអាសាក្អួតបងអាសាស្លប់បញ្ហារោគស្ត្រីណាបងបញ្ញាចិត្តសអីគេលាក់អញ្ចឹងណាដេដាទៀងអីបងណាអញ្ចឹងលាក់បងដឹងឲ្យរោគស្ត្រីយើងអញ្ចឹងខ្ញុំនិយាយអត់អស់ទេអញ្ចឹងបងយកទៅសាកមួយកំប៉ុងណាប្រើបានរយៈពេល1ខែ1ខែទៅ2ខែអញ្ចឹងមួយកំប៉ុងវាមាន150គ្រាប់មួយកំប៉ុងមាន150គ្រាប់ណាមាន GMP មានបាកូដមានអីត្រឹមត្រូវបងស្កែនមាន GMP មានអីត្រឹមត្រូវតាមណាមួយកំប៉ុង33 2កំប៉ុង66ថែមជូនម៉ាស់អប់មុខ1បងយក4កំប៉ុង132 4កំប៉ុង132ខ្ញុំថែមម៉ាស់អប់មុខចំនួន2ខ្ញុំថែមសាប៊ូដោះមុខបាត់សាប៊ូខុលនេះណាមានជាតិ collagen មានអីក្នុងហ្នឹងដោះបំបត្តិមុនមុខមុនខ្នងមុនកាមុនក្បាលខ្មៅហើយមួយទៀតដោះបានទាំងមុខដោះបានទាំងខ្លួនចាំងថ្ងៃលើខ្នងបងមិនថាខ្មៅដំដំអីហ្នឹងប្រាប់បានដូចគ្នាណាម៉ោង132ណា132តោះបងយកឈុតនេះមួយកំប៉ុង33 2កំប៉ុង66 4កំប៉ុង132ថែមបងសាប៊ូឲ្យបងចំនួន2ណាថែមសាប៊ូបងចំនួន2ម៉ាស់អប់បងចំនួន2ណាម៉ាស់អប់មុខណាអញ្ចឹងបងចង់យកមកកំប៉ុងក្បាលយក2កំប៉ុងក្បាលយក4កំប៉ុងបានបងថាបងយកអត់សូវមានលុយទេបងខ្ញុំសាក់មកកំប៉ុងអូខេយកមកកំប៉ុងបានមកកំប៉ុង33មកណាមកកំប៉ុង33បង
ម៉ាក់កំប៉ុង33ម៉ាក់កំប៉ុង33ណានិយាយទៅបងភ្លាកបំបត្តិក្លិនណាបងស្រីស្រីគឺដឹងហើយអញ្ចឹងខ្ញុំសុំប្រម៉ូសិនប៉ុណ្្នឹងណាម៉ាណាអញ្ចឹងបងម៉ាក់កំប៉ុង33ណាម៉ាក់កំប៉ុង33 2កំប៉ុង66 4កំប៉ុង132 4កំប៉ុង132ថែមម៉ាក់អប់មុខបងចំនួន2ម៉ាក់អប់មុខបងចំនួន2ខ្ញុំថែមសាប៊ូដោះខ្លួនដោះមុខឲ្យបងចំនួន2 132បងយកម៉ាក់កំប៉ុងក្បាលបងយក2កំប៉ុងក្បាលបងយក4កំប៉ុងក្បាលតោះយាយតើបំបត្តិជាតិខ្លាញ់បាត់អីគឺប៉កែណាសាប៊ូនេះបងណាដោះមុខដោះខ្លួនបងបំបត្តិជាតិខ្លាញ់គឺប៉កែបងតានីជូនបងយាយតើរកបញ្ហារោគស្ត្រីណារោគស្ត្រីយើងបងដឹងស្រាប់ហើយបងស្រីស្រីបងដឹងហើយបងអាសារោគស្ត្រីណាបញ្ហាធ្លាក់ខ្លាញ់ធំខ្លាញ់ធំអីណារមាស់ពីមាសបងអីខ្ញុំនិយាយសុំនិយាយតិចណាបងណាសុំនិយាយតិចតោះនិយាយទៅបញ្ហារោគស្ត្រីយើងគឺប៉កែបងប្រាមកកប៉ុងណាមកកំប៉ុង33 2កំប៉ុង66 4កំប៉ុង132បងយក2កំប៉ុងខ្ញុំថែមមកអប់មុខបងចំនួន1បើបងយក2កំប៉ុងថែមមកអប់មុខបើយក4កំប៉ុងថែមមកអប់មុខ2សាប៊ូដោះមុខដោះមុខដោះខ្លួនបាត់មុនខ្នងបើជិតខ្លាញ់ឲ្យបងចំនួន2បាត់មុខខ្លាញ់មុខអីបងគឺត្រូវប៉ាកែដោះបានទាំងមុខដោះបានតែខ្លួនរបស់បងចំនួន2ទៀតណា4កំប៉ុងថែមបងម៉ាស់2សាប៊ូ2មកណា4កំប៉ុង132ឯបងនិយាយទៅប្រម៉ូសិននេះគឺអត់ដែលមានពីមុនមកបងណាដោយសារអីណាចិត្តចូលចាំចិនក៏ដូចជួបចាំចិនបងបងទិញឲ្យប៉ាប៉ាម៉ាម៉ាពូពូអ៊ំអ៊ុយណាទិញឲ្យគាត់ទៅក៏ដូចចូលចាំចិនគាត់ឲ្យគាត់ថែសុខភាពសុខភាពគាត់ល្អសុខភាពចាស់ចាស់បងណាខែនេះគឺគាត់ចោះទ្រោមសុខភាពយើងគាត់ខ្សោយអញ្ចឹងបងអានេះជួយដោះសារជួយជុលជួយកាពីណានិយាយទៅពវាគឺមិនមែនជាប្រភេទអសត់មិនមែនជាថ្នាំគឺជាប្រភេទអាហារកាប់អាហារបំប៉នប្រភេទអាហារបំប៉នគឺវាបំប៉នណាគឺវាជួយផ្ដល់កម្លាំងជួយផ្ដល់សុខភាពល្អឲ្យបងណាមកណាតោះអញ្ចឹងបងសុំជួយ share មួយតោះសុំចូល share អ្នកមួយសុំចំជួយជាម្នាក់មួយតោះមួយកំប៉ុង33មួយកំប៉ុង33 2កំប៉ុង66 4កំប៉ុង132 4កំប៉ុង132ខ្ញុំថែមម៉ាស់អប់មុខបង2សាប៊ូដោះមុខឲ្យបងចំនួន2ណាមកណាតោះអញ្ចឹងបងចង់យកមួយកំប៉ុងដាក់មួយកំប៉ុងសុំលេខទូរស័ព្ទទីតាំងមកណាតោះនិយាយទៅខ្ញុំប្រម៉ូសិននេះទៅនីជូនបើបងប្រាទៅបងគុណលទ្ធផលព្រមព្រៀងណាប្រភេទ Coosea យ៉ាងនេះ Coosea មកណា Coosea បងដឹងស្រាប់ហើយបងកោស៊ីនេះសាប៊ូអូលីវនេះគឺប៉ាកែខ្ញុំព្រីបងយក2ខ្ញុំព្រីសាប៊ូព្រីម៉ាស់អប់មុខម៉ាក់កំប៉ុងក៏បានបងចង់សាក់ម៉ាក់កំប៉ុងម៉ាក់កំប៉ុងវា33ម៉ាក់កំប៉ុង33មកណាម៉ាក់កំប៉ុង33ម៉ាក់កំប៉ុង33 2កំប៉ុង66 4កំប៉ុង132បងអើយប្រម៉ូសិនអត់ដែរឆ្លប់មានពីមុនមកបងណាប្រម៉ូសិនអត់ដែរមានឆ្លប់មានពីមុនមកបង4កំប៉ុង132មកណា4កំប៉ុង132សម្រាប់លក់ស្រួលបងពិសេសសង្ស័យបងគាត់គេងយប់អត់ស្រួលនិយាយទៅបងយប់ឡើងគេងចេះតែសັບអសល់សັບអសល់បងញ៉ាំគូស៊ីទៅណា4កំប៉ុង132បងយកមួយកំប៉ុងបានបងយក2កំប៉ុងបានបងយក4កំប៉ុងបានមួយកំប៉ុងញ៉ាំមួយខែទៅ2ខែមួយកំប៉ុងមាន150គ្រាប់ណាតានីជូនបំបត្តិខ្លួនបំបត្តិអីរោគស្ត្រីយើងគឺប៉ាកែវល់មុខពលឡានអីណាណាណាគឺប៉ាកែខ្លាំងបងនិយាយទៅតានីជូនណាតោះនិយាយតែមិនមែនជា 100% បងគឺវាជាប្រភេទអាហារបំប៉នបំប៉នសុខភាពបងឲ្យនឹងមមណាតោះអញ្ចឹងខ្ញុំសុំចូលប្រភេទ Coosea ម្ដង Coosea Fiber ណា Coosea Fiber Coosea Fiber និង Coosea ធម្មជាតិដូចគ្នាប៉ុន្តែមួយCoosea បៃតងអានេះក៏ Coosea Fiber មានជាតិ Fiber នៅក្នុងជួយរំលាយជាតិខ្លាញ់បងចង់បានរាងស្អាតបងចង់រាងស្វែលមែនទេបង Coosea Fiber ក៏វាអាចជួយដែរជួយរំលាយខ្លាញ់ក្នុងនឹងមកខ្លះៗបងណាតោះអញ្ចឹង Coosea Fiber ខ្ញុំអត្ថប្រយោជន៍នេះគឺដូចគ្នាបងបាត់ពូឡានបងអីថាពូឡានមកអាសាសន្លប់មកអាសាអីគឺបាននេះខូស៊ីប្រាល្អណាស់ខូស៊ីប្រប្រាណាស់ខ្ញុំញ៉ាំរាល់ថ្ងៃឬអរគុណច្រើនមកណាអរគុណច្រើននិយាយទៅបងអ្នកប្រាគឺដឹងហើយបងខូស៊ី Fiber នេះមកកំប៉ុងវាពីមុនតម្លៃ45ណាខូស៊ីមកកំប៉ុង45តែឥឡូវចុះជូនបងត្រឹមតែមកកំប៉ុង35ខូស៊ីមកកំប៉ុង35ខូស៊ី Fiber ណាខូស៊ី Fiber មកកំប៉ុង45លក់ជូនមកកំប៉ុង35បងយកមកកំប៉ុងអត់មានហ្វ្រីទេណាអើមកកំប៉ុង50ជូននៅសល់43ច្រឡំ sorry ណាមកណាមកកំប៉ុង50មកកំប៉ុង50ណាមកកំប៉ុង50ចុះតល់43ណាមកកំប៉ុង50ចុះសល់43មកកំប៉ុង50បងយកមកកំប៉ុង50ចុះសល់43បងយក2កំប៉ុង86បងយក2កំប៉ុង86មកណាបងយក2កំប៉ុង86 86ខ្ញុំថែមជូនម៉ាក់អប់មុខបងចំនួន1ណាបងយក2កំប៉ុង86មកកំប៉ុង43 2កំប៉ុង86អញ្ចឹងបងយក2កំប៉ុងខ្ញុំថែមម៉ាក់អប់មុខ1ខ្ញុំថែមសាប៊ូអូលីវ10បំបត្តិមុខមុនមុនខ្នងមុនកាមណាមុនខ្នងមុនកាមឲ្យបងចំនួន1ពិសេសចាំងថ្ងៃណាពិសេសចាំងថ្ងៃអីក៏ដោយណាខ្ញុំថែមជូនបងចំនួន1ហើយមួយវិញទៀតណាមួយវិញទៀតបងណាដែលមានបញ្ហានិយាយទៅបងដឹងហើយរោគស្ត្រីយើងណា
រោគស្ត្រីយើងបងអញ្ចឹងបងប្រើទៅអត់ខកបំណងឯងបងខុសស៊ីជួយបានខុសស៊ី Viber បងចង់សម្រក់រៀងនិយាយទៅវាអមរិកជីខ្លាំងជាងមកតាមហ្នឹងតិចតិចអញ្ចឹងណាបងខុសស៊ី Viber អញ្ចឹងអត្ថប្រយោជន៍គឺវាដូចគ្នាក៏ថាវាមានហ្វាក់ជាតិ Viber នៅក្នុងហ្នឹងមកណាអញ្ចឹងបងយក2កំប៉ុង86ថែមជូនម៉ាស់អប1ថែមសាប៊ូបងជូន1បើបងអត់យកម៉ាស់អត់យកម៉ាស់ទេខ្ញុំថែមជូនលេ collagen បងជូន1អប់ស្បែកលេទឹកឃ្មុំមកណាថែមជូនបងជូន1អញ្ចឹងបងចង់យកសាប៊ូក៏បានបងចង់យកម៉ាស់ក៏បានអញ្ចឹងបងចង់យកប្រេងអូលីវណាប្រភេទអូលីវកាត់បន្ថយសង្វាសង្វាខ្មៅសង្វាសសង្វាខំសង្វាកឹមគុសង្វាកឹមឃ្លៀបាត់50%បាត់ 100% បាត់ម្ដងទីម្ដងទីប្រេងអូលីវនេះប្រេងអូលីវនេះគឺវាជួយបំបាត់ណាសង្វាមានជាតិណាមានជាតិលាមីចុងនឹងជាផ្កាក្អូប្រភេទនិយាយទៅអូលីវបងពាក្យអូលីវម៉ាត់ដឹងហើយបងអញ្ចឹងបងចង់ថែមយកប្រេងអូលីវក៏បានយកសាប៊ូក៏បាននេះពីរយ៉ាងបងចង់យកម៉ាស់ក៏បានបងចង់យកប្រេងអូលីវក៏បានបងចង់យកឡេក៏បានមកណាអញ្ចឹងបងយកមកណាបងចង់បានស្ប៉ាស្បែកណាចង់បានស្បែកក៏បានដែរបងណាស្ប៉ាក្បែកបងណាស្ប៉ាក្បែកក៏បានដែរបងស្ប៉ាស្បែកនេះមកបូឌីម៉ាស់ណាបងចង់យកស្ប៉ាស្បែកភ្លឺតទៅនៅឡងដូចគ្នាបងណាបងចង់យកបូឌីម៉ាស់ក៏បានជាមួយសាប៊ូបងយក2កំប៉ុង86មកណាអញ្ចឹងបងបងណាចង់សួរអីអាចសួរបានតែបងណាកាពះពៀនបាត់អត់បងកាពះពៀនបាត់មកណាបានបាត់បងណាបាត់អូយទៅអូបកែខ្លាំងណាបកែខ្លាំងបងនិយាយទៅធានាបកែខ្លាំងហ្មងណាបកែខ្លាំងហ្មងនិយាយទៅអ្នកខ្លាប់ប្រើដឹងហើយបងអ្នកខ្លាប់ប្រើដឹងហើយមកណាហ្នឹងណាខ្លាប់ប្រើដឹងហើយបងនិយាយទៅអ្នកខ្លាប់ប្រើគឺដឹងហើយបងខុសស៊ី Fiber កាពះពៀនប្រមាណនិយាយទៅបានទាំងអស់រាល់បញ្ហាជំងឺនិយាយថាអបញ្ហារោគស្ត្រីបញ្ហានៅក្នុងសាពីងកាយយើងអញ្ចឹងវាអាចត្រូវ 100% ហ្មងទេប៉ុន្តែក៏យើងព្យាយាមវាកាត់បន្ថយវាជួយជួសជុលវាជួយដោះស្រាយណាវាជួយដោះស្រាយម្ដងតិចម្ដងតិចណាមកណាតាបងឯងមិនមែនបងអាចឆាត់ចុះផេកបានណាបងអាចឆាត់ចុះផេកបានបងនិយាយទៅទនីជូនមួយកំប៉ុង50ចុះដល់មួយកំប៉ុង43មួយកំប៉ុង43ពីរកំប៉ុង86 86ខ្ញុំថែមម៉ាស់មួយថែមអប់សាប៊ូអូលីវបងចំនួន1ណានេះបងឲ្យសាប៊ូអូលីវបងចំនួន1បងអូលីវចំនួន1ណាបងចង់អត់យកម៉ាស់ឲ្យបងយកប្រេងអូលីវណាប្រេងអូលីវណាប្រេងអូលីវណាកាប់បន្ថយសង្វារបងជំនួយបបអត់យកនឹងទេបងយកសាប៊ូក៏បានបបយកសាប៊ូជាមួយឡេបបអត់យកឡេទៅខ្ញុំថែមស្ប៉ាបងស្ប៉ាស្បែកស្បែកបងឮទុនសាឡូណាអញ្ចឹងបងថែមជូនបងជំនួយណាថែមជូនបងជំនួយបងតោះអញ្ចឹងបបណាចង់បានខូស៊ី Fiber ដាក់ខូស៊ី Fiber បបណាចង់បានខូស៊ីធម្មតាដាក់ខូស៊ីធម្មតាមកណាអញ្ចឹង